នេះអ្នកធ្លាប់ស្ដាប់អ្ហ៎សួរថាលោកចាស់គ្រូបានទេសនាថាកុំឲ្យមនុស្សទាំងឡាយសម្លាប់សត្វឬក៏បៀតបៀនសត្វឲ្យសោះពីព្រោះមានបាបកម្មធ្ងន់ណាស់ចុះបើមនុស្សកើតមកស៊ីសាច់ជាអាហារក្នុងនោះក៏មានលោកចាស់គ្រូក៏មានព្រះសម្មាសម្ពុទ្ធក៏ឆាន់សាច់ពេញពេញមាត់ដែរបើសិនជាព្រះសម្មាសម្ពុទ្ធជាមនុស្សមិនឆាន់សាច់ជាអាហារទេនោះទៅជាការត្រឹមត្រូវដូច្នេះតើមនុស្សសលោកជៀសវាងការសម្លាប់សត្វដោយរបៀបណាបើជាតិមនុស្សខ្វះសាច់មិនបានតាមពិតខ្វះបានតើបងអ្នកខ្លះគេអត់ពិសាសាច់បានហ្នឹងហើយហ្នឹងហើយប៉ុន្តែក្រន់ថារឿងឆាន់សាច់ជាហេតុឲ្យសម្លាប់នេះវាអាចត្រូវនិងអាចមិនត្រូវមានគេចោទសួរព្រះអង្គដែររឿងហ្នឹងសំបីតែព្រះអរិយបុគ្គលហ្នឹងក៏លោកធ្លាប់ទៅរកទិញសាច់ល្អល្អប្រគេនព្រះអង្គដែរប៉ុន្តែយើងសិក្សាអំពីចេតនាកម្មចេតនាអីសាច់ដែលព្រះអង្គមិនឆាន់ឬក៏ភិក្ខុសង្ឃមិនត្រូវឆាន់ហ្នឹងគឺមាន3ចំណុចដែលវាពាក់ព័ន្ធជាមួយការសម្លាប់ណាទី1គឺរង្គាសទី2បានឃើញទី3បានឮនឹងហៅថាសាច់ដែលឧទ្ទិសចំពោះឧទាហរណ៍ឧទាហរណ៍ថាអឺលោកនិមន្តទៅផ្ទះញោមអញ្ចឹងស្រាប់តែយប់ហ្នឹងឮមន់ហ្នឹងស្រែកខ្ញក់ឮឮគេចាប់មន់ស្រាប់ផឹកឡើងឃើញឆ្អិនម្ដោយអញ្ចឹងអាហ្នឹងឮលឺហើយគិតថាមន់នេះគឺគេសម្លាប់ឲ្យអាត្មាអញតែម្ដងកាលណាបើលឺអញ្ចឹងហើយលោកឆាន់ត្រូវអាបត្តិទុគាត់អត់ឲ្យឆាន់ទេយល់ទេអត់ឲ្យឆាន់ទេទី2ឃើញមិនលឺប៉ុន្តែឃើញឃើញពីចង្អាយក៏ដោយឃើញការក៏ដោយដើរទៅភូមិហ្នឹងស្រាប់តែឃើញគេយកប៉ពេមួយយកទៅសម្លាប់សាប់មកសទុះឃើញសាច់ពពែឆ្អិនហើយយកមកប្រកេនឆាន់ក៏គិតថាគេប្រកាសជាសម្លាប់ឲ្យអាត្មាអញហើយអត់ឲ្យឆាន់ទេទី3រង្គាសរង្គាសនឹងមិនឃើញមិនឮប៉ុន្តែសង្ស័យសង្ស័យឧទាហរណ៍ថាអឺទៅស្រុកភូមិមួយអញ្ចឹងសិតតបានសាច់មន់មកអត់បានឃើញគាត់ចាប់អត់បានឮគាត់ចាប់ប៉ុន្តែសង្ស័យថាជីវភាពដូចគាត់នេះមិនសមណាស់មានមហូបល្អចឹងទេទំនងជាគាត់សម្លាប់សត្វហ្នឹងឲ្យអញហ៎សង្ស័យអញ្ចឹងអត់ឲ្យឆាន់ទេឆាន់ត្រូវទោសអញ្ចឹងហើយបានឲ្យសួរឲ្យច្បាស់អញ្ចឹងបានជាងការលោកមិនសួរទេយើងបង្កើតការវេហ្នឹងលោកអាចារ្យតែងតែវេថាចង្ហាន់បិណ្ឌបាតនេះបានមកដោយធัวកើតឡើងដោយធัว
មានន័យថាអត់បានសម្លាប់យកមកធ្វើបន់ទេអត់បានលួចគេមកធ្វើបន់ទេដើម្បីឲ្យលោកកុំមានការរង្គោះអញ្ចឹងណាហ្នឹងឯងសំនួរហ្នឹងគេធ្លាប់សួរព្រះអង្គកុមារផច្ចៈនឹងតែម្ដងសួរព្រះអង្គពីរឿងហ្នឹងបានព្រះអង្គត្រាស់ថាមនាលកុមារផច្ចៈភិក្ខុនៅក្នុងសាសនានេះចេញទៅបណ្ឌបាតដោយបំណងថាពុទ្ធបរិស័ទជ្រះថ្លាទោះបីដាក់បាយមួយវែកក្តីឬក៏ដោយបាយលេកន្ទក់ក៏ដោយឲ្យតែមានសទ្ធាជ្រះថ្លាអាត្មាអញនឹងទទួលដោយមិនសង្កល់ថាផ្ទះនេះដាក់បាយឆ្ងាញ់ផ្ទះនេះដាក់នំឆ្ងាញ់ផ្ទះនោះដាក់សាច់ល្អអត់សង្កល់អញ្ចឹងឯងណាបានអីឆានឹងអញ្ចឹងណាអត់មានកំម៉ងឯងហ្នឹងហើយមានការផ្សាយមេត្តានឹងទៅទឹះទាំងពួងមិនមានប្រមាណអញ្ចឹងវាអត់មានពាក្យប៉ុនថាតើសាច់មួយដុំនឹងវាពិតជាបាបទេកុំឲ្យវានៅក្នុងលក្ខណៈ3ហ្នឹងហើយបើយើងយល់ថាបើយើងមិនពិសាសាច់ទាំងអស់គ្នាគេមិនសម្លាប់ហេតុនេះមិនអាចទៅរួចពីព្រោះក្នុងពិភពលោកនឹងមិនអាចហាមមនុស្សទាំងអស់បានទេប៉ុន្តែមនុស្សណាដែលមិនចង់បរិភោគសាច់ក៏តាមឧបនិស័យអធិស្ឋានទៅអញ្ចឹងណាក្រៅពីការហូបឧទាហរណ៍ឲ្យទៅប៉ះពាល់សត្វក្រំតេបាយមួយចានដែលយើងពិសានេះណាក៏ប៉ះពាល់ជីវិតសត្វដែរញាតិញោមមុននឹងបានកើតជាបាយត្រូវភ្ជួរដីភ្ជួរដីត្រូវចលេតកើតជាដើមស្រូវបាញ់ថ្នាំងាប់សត្វងាប់ក្តាមងាប់ធ្វើពីសោតងាប់តកូវនាងនេះគាត់ស្លៀកពាក់ហ្នឹងក៏ងាប់សត្វដែរនេះនេះបើយើងគិតថាស្អីស្អីវាពាក់ព័ន្ធនឹងការសម្លាប់នោះមិនកាន់ថាបើកឡានមកស្ដាប់ធូននេះកាន់អីដឹងអស់ម៉ាននេះមែនទេបើយើងគិតថាសំខាន់វានៅលើចេតនានៅលើចេតនារបស់យើងតើយើងបើកលើផ្លូវឬក៏យើងបើកកាន់សម្អោចហ្នឹងហើយអញ្ចឹងណាអញ្ចឹងបានមានព្រាមម្នាក់គាត់ឮដំណឹងថាព្រះសម្មាសម្ពុទ្ធបានត្រាស់ដោយគាត់យល់អញ្ចឹងថាបើពិតជាបរិសុទ្ធទល់តែកុំឆាន់ក្លិនឆ្អាបក្លិនឆ្អាបហ្នឹងគាត់សំដៅលើត្រីនិងសាច់គាត់សំដៅអញ្ចឹងណាគាត់មកជួព្រះសម្មាសម្ពុទ្ធម្ដងសួរព្រះអង្គតើព្រះអង្គបានឃើញសច្ចធម៌មែនហើយឬហ្នឹងឯងតថាគតបានឃើញហើយគេសប្បាយចិត្តគេស្រាប់តែមួយផ្លេតហ្នឹងមានឧបាសកម្នាក់យកសាច់បាក់សីមកប្រគេនព្រះអង្គណាព្រះអង្គចង់ឆាន់ឲ្យគាត់នឹងឃើញពីព្រោះគាត់នឹងយល់ថាអ្នកបរិសុទ្ធគឺមិនឆាន់សាច់ហើយព្រះអង្គអត់ទៅបិណ្ឌថ្ងៃហ្នឹងអង្គុយចាំឆាន់សាច់ឲ្យគាត់នឹងមើលរមកអញ្ចឹងដល់ពេលមុននឹងគេយកមកប្រគេនហ្នឹងគាត់សួរថាបបិទ្ធប្រកោដំតើប្រកោដំនៅឆាន់របស់មានក្លិនឆ្អាបអត់ពួកគាត់ថាអាឆ្អាបហ្នឹងគឺត្រីនឹងសាច់ព្រះអង្គថាតថាគាត់មិនឆាន់របស់មានក្លិនឆ្អាបទេ
ភ្លាមហ្នឹងគេយកអាសត្វបាក់សៃហ្នឹងយកមកប្រគេនតប្រគេនគាត់អង្គុយមើលគេមើលបើសាមណេរគោដំឆាន់មានរឿងពីរទី1កុហកទី2អត់មានព្រះអរហន្តទេអត់បរិសុទ្ធហ្នឹងហើយបងឆាន់ឲ្យមើលមកឆាន់ទាញមកឆាន់ទាញមកឆាន់គាត់ຫມត់ទេទុកឲ្យបងឆាន់ហើយបានសួរបបិទ្ធប្រកោដំមុននេះខ្ញុំសួរថាតើប្រកោដំនៅឆាន់របស់មានក្លិនឆ្អាបអត់ប្រកោដំថាអត់ទេហើយមិញបកឆាន់បានព្រះអង្គថាមនាលព្រាមតថាគតមិនហៅត្រីនឹងសាច់ថាជារបស់មានក្លិនឆ្អាបទេចុះស្អីឆ្អាបព្រះអង្គថាបាបពធផ្សេងផ្សេងចំណែននិន្ទាមើលងាយអស្មិមាននេះការរុកគួនចាក់ដោតបាបពធផ្សេងផ្សេងទៅជារបស់ឆ្អាបគូលះបងឃើញទេអញ្ចឹងយើងមើលមើលវាមិនមែនគ្រាន់តែមិនឆាន់ឆ្អាបឲ្យបរិសុទ្ធណាបើមិនឆាន់ឆ្អាបឲ្យបរិសុទ្ធគោបរិសុទ្ធបាត់ហើយគោមិនដែលមិនដែលឆាន់ឆ្អាបណាគោអញ្ចឹងគោត្រាស់ដឹងបាត់ហើយមែនអត់គោក៏បីអីមែនដែរទេកាន់តឡនតនមួយក៏មិនដែរនឹងអញ្ចឹងអញ្ចឹងបាបកម្មវានៅក្នុងចិត្តប៉ុន្តែឆាន់នឹងអាចបាបដែរឆាន់សាច់នឹងបាបមិនជាប់ជាពាក់នឹងរសអាហារនឹងពេញចិត្តទៅលមោបលោបលន់អត់ពិចារណាទៅអានឹងមិនលោភៈអានឹងមិនចំពោះតែសាច់នឹងទេសូម្បីតែនំក៏ដែរយើងលមោបនៅក្នុងរសជាតិហ្នឹងហ្នឹងលោភៈឃើញអត់បើនិយាយពីបាបវិញគ្រាន់តែដេកហ្នឹងក៏បាបដែរព្រះអង្គថាស្អីក៏ជារបស់ក្តៅទាំងអស់បើនិយាយពីអតិតបរិយាយសោតភ្នែកជារបស់ក្តៅក្តៅដោយអីក្តៅដោយតោសៈរាគៈមោហៈឃើញទេឃើញរបស់ជាប់ជាពាក់តាមហ្នឹងមិនកើតបាបតាមហ្នឹងឮសំឡេងពីរសទៅជាប់ជាពាក់ទៅអីទៅមានពាក់ប៉ុណ្ណីប៉ុន្តែវាជាពាក់នៅក្នុងនេះណែរហូតដល់ព្រះអង្គត្រាស់ថាម៉េចមានភ្នែកនឹងបើថាមើលទៅរបស់នាំឲ្យកើតកិលេសទេរុកភ្នែកឲ្យខ្វាក់ថ្មងទៅដល់ប៉ុណ្្នឹងទៀតហ្នឹងហ្នឹងណែហ្នឹងអញ្ចឹងហ្នឹងខ្មែរគាត់និយាយឲ្យពិចារណាប៉ុណ្្នឹងទេណាមិនបើអីទៀតទេ